នេះគឺជា power supply printer ដែលយើងធ្វើការបញ្យល់កាន់សិស្សនៅក្នុងនេះគឺខ្ញុំបានពន្លឿននៅវីដេអូដោយសារតែបញ្យល់យូរចុះខ្ញុំចង់បញ្ជាក់បងប្អូនថាអ្នកដែលចង់រៀនជួសជុលគ្រឿងអេឡិចត្រូនិកទាំងអស់គឺមិនអាចជៀសផុតអំពីជំនាញជួសជុល power supply ទេដោយសារតែ power supply វានឹងជួយឲ្យបងប្អូនអាចធ្វើបាននៅឧបករណ៍អេឡិចត្រូនិកគ្រប់ប្រភេទពីព្រោះចំណុចសំខាន់របស់គ្រឿងអេឡិចត្រូនិកទាំងអស់នោះគឺវាមិនអាចខ្វះបាននៅផ្នែក power supply នោះទេអញ្ចឹងមេរៀននេះគឺខ្ញុំបានបញ្យល់វាលម្អិតហើយនឹងគូសសេមាមួយសម្រាប់សិស្សមើលដោយសារតែមេរៀនពេញវាមានរយៈពេលបញ្យល់ជាង1ម៉ោងអញ្ចឹងយើងបានកាត់វាមកខ្លីដើម្បីបញ្យល់នៅក្នុងវីដេអូមួយនេះឲ្យបងប្អូនដឹងថារៀន power supply គឺល្អជាងគេដោយសារតែដូចខ្ញុំបញ្ជាក់តែគឺវាអាចជួយឲ្យបងប្អូនអាចធ្វើបានគ្រប់ប្រភេទតែម្ដងមិនថាទៅលើផ្នែកកុំព្យូទ័រទៅលើបរិក្ខារត្រជាក់ទៅលើផ្នែកម៉ាស៊ីនបោកឬក៏ទៅលើប៉ុស្តាឬអីទេវាអាចជាជំនួយមួយយ៉ាងសំខាន់បើសិនជាយើងចេះក្បួនខ្នាតនៃការជួសជុល power supply ក៏ប៉ុន្តែ power supply យើងអាចធ្វើវាទៅបានឬក៏យើងអាចរៀនវាទៅបាននោះគឺមិនអាចជៀសផុតអំពីមូលដ្ឋានគ្រឹះទេយើងត្រូវរៀនវាស់គ្រឿងសិនហើយការរៀនវាស់គ្រឿងនោះបងប្អូនអាចទៅរៀនទីណាក៏បានដែររៀនតាមរយៈ YouTube ក៏បានរៀនតាមរយៈវីដេអូក្នុង page ខ្ញុំក៏បានដែរតែបើសិនជាបងប្អូនចង់លឿនចង់ស្រួលគឺយើងរកគ្រូឲ្យបង្រៀនយើងតែម្ដងពីព្រោះគ្រូខុសពីមើលតាម YouTube គឺមើលទៅវាអាចថាវារៀនស្មុគស្មាញប៉ុន្តែគ្រូបង្រៀនគឺគេបញ្យល់ខ្លីៗកាត់ព្រោះការធ្វើវីដេអូនៅក្នុង YouTube គឺវាមានគោលដៅផ្សេងគ្រាន់តែវាចែករំលែកដូចគ្នាគ្រាន់តែមួយចែករំលែកមួយទៀតគឺបង្រៀនគឺវាធ្វើឲ្យអាការបង្រៀនហ្នឹងវាមានចំណុចពិសេសខ្លាំងជាងការចែករំលែកដូចខ្ញុំដាក់វីដេអូនៅក្នុង page គឺជាវីដេអូចែករំលែកចំណេះដឹងខ្លះតែខ្ញុំបង្រៀនសិស្សគឺខ្ញុំមានតួនាទីជាអ្នកបង្រៀនតែម្ដងសិស្សអត់យល់ឯណាសិស្សត្រូវប្រាប់ខ្ញុំធ្វើជាមេរៀនសម្រាប់គាត់ហើយមេរៀននោះគឺវាអត់និយាយវែងឆ្ងាយយកនាទីទេគឺយើងបញ្យល់ទៅមិនឲ្យសិស្សនឹងយល់ដើម្បីយកអាចចំណេះដឹងតែយើងមានហ្នឹងគោលទៅឲ្យគ្រូអញ្ចឹងបងប្អូនបើសិនជាចង់ចេះគឺចេះមិនបាច់គឺត្រូវទៅរៀនមូលដ្ឋានគ្រឹះបូកជាមួយនឹង power supply ល្អប្រសើរហើយរៀនរកគ្រូបង្រៀនរកគ្រូណាដែលបងប្អូនទុកចិត្តមិនថាខ្ញុំមិនថាគេមិនថាអ្នកណាទេព្រោះរឿងជំនាញនេះមិនមានតែខ្ញុំចេះទេគឺមានបងប្អូនទីច្រើនដែលគេចេះដែរគាត់ថាចេះក្នុងកម្រិតផ្សេងគ្នាអញ្ចឹងណាអញ្ចឹងបើយើងអត់ចេះសោះយើងពឹងទៅលើអ្នកចេះហើយពឹងទៅលើអ្នកចេះវាអាចមានមិត្តភ័ក្តិវាអាចមានពួកម៉ាឬក៏វាអាចមានថ្នាក់លើតែអីចឹងទៅប៉ុន្តែបើសិនជាចង់ល្អបំផុតគឺរកគ្រូបង្រៀនយើងឲ្យយើងមានចំណេះហ្នឹងបានវាប្រាប់ពេលខ្លីចំណេញពេលវេលារបស់យើងហើយយើងច្បាស់លាស់ជាងយើងរៀនអត់គ្រូហ្នឹងណាព្រោះបទពិសោធន៍ខ្ញុំគឺមានច្រើនសិស្សខ្ញុំខ្លះគាត់មុននឹងចូលរៀនជាមួយខ្ញុំគឺគាត់ព្យាយាមរៀនតាម YouTube 3 4 5ឆ្នាំហើយប៉ុន្តែនៅតែមិនមានការរីកចម្រើនខ្លាំងទេដោយសារអី YouTube គឺបង្រៀនតែក្នុងលក្ខខណ្ឌចែករំលែកទេវាអត់មិនមែនជាលក្ខខណ្ឌបង្រៀនសិស្សហើយនឹងគ្រូត្រូវតែឲ្យសិស្សចេះហើយគ្រូនឹងមានតួនាទីគឺធ្វើការផ្ដល់នៅបទពិសោធន៍របស់ខ្លួនទៅកាន់សិស្សចឹងហើយបានធ្វើឲ្យសិស្សរបស់ខ្ញុំគាត់អាចទទួលបាននៅចំណេះដឹងពីខ្ញុំជាច្រើនដែលខ្ញុំមានហើយចែករំលែកទៅពួកគាត់ក៏មានសិស្សខ្លះដែរដែលគាត់មិនសូវរៀនហើយគាត់ចង់ចេះហើយក៏មានសិស្សខ្លះដែរគាត់រៀនចេះទៅគាត់ភ្លេចគ្រូក៏មានដែរវាមិនអត់ទេនៅក្នុងថ្នាក់រៀនយើងមួយមានសិស្សបកែសិស្សមិនបកែសិស្សខ្សោយសុជីវធម៌ហើយនិងសិស្សដែលមានសុជីវធម៌ល្អគឺមិនអាចជិះផុតទេមិនថាខ្ញុំឬមិនថាគ្រូដទៃទេគឺមានដូចគ្នាជួបប្រទេសដូចគ្នាមូលហេតុហ្នឹងហើយបានពេលខ្លះគេអត់ចង់បរៀនទេគេអត់ទទួលបរៀនអ្នកខ្លះគេបង្រៀនអ្នកខ្លះគេអត់ទទួលបរៀនទេគ្រាន់តែការសន្ទនាគ្នាពេលជួបគ្នាហ្នឹងក៏គេដឹងដែរថាមនុស្សនេះគឺអាចយកជាគ្នាបានក្នុងការបដិបដាលអាចយកជាកូនសិស្សបានគេទទួលបរៀនយើងអញ្ចឹងណាពេលខ្លះបងប្អូនខ្លះពេលទៅសុំរៀនជាមួយនឹងគ្រូជូនលុយគេរាប់ពាន់គេអត់បរៀនដែរទីមួយគេអត់ចង់យកពេលវេលារបស់គេហ្នឹងទៅចំណាយពេលបង្រៀនលុយតែបន្តិចហ្នឹងតែគេខាត់ពេលរកស៊ីរបស់គេអញ្ចឹងណាហើយខ្លះទៀតគឺអត់មាននិស្ស័យជាមួយនឹងគ្រូហ្នឹងតែម្ដងគឺក៏រៀនអត់កើតដែរអ្នកខ្លះគឺបង្ខំចិត្តរៀនដោយសាររកគ្រូណាមិនបានស្អប់គ្រូហ្នឹងក៏ដោយក៏ប៉ុន្តែសុខចិត្តទៅរៀនដោយសារតែរកគ្រូផ្សេងបង្រៀនមិនបានការធ្វើបែបនេះខ្ញុំធានាថារៀនគឺមិនចេះទេតែកាលណាមិនចូលចិត្តគ្រូហ្នឹងហើយចង់ទៅរៀនជាមួយគ្រូហ្នឹងដោយសារតែទាល់ខ្លាំងរៀនក៏អត់ចេះដែរហើយនៅពេលដែលរៀនចេះហើយហ្នឹងគឺខ្លាយទៅជាសិស្សដែលគ្មានជីវធម៌នៅក្នុងខ្លួនទេពីព្រោះរៀនឲ្យគំនុំឬក៏ដូចថាស្អប់តែអត់មានជំរឿសគឺរៀនអត់ចេះដែរហើយបានចេះតិចតួចហ្នឹងភ្លេចគុណគ្រូហើយ
ចេះទីទួចហ្នឹងស្មើនឹងខ្លួនឯងចេះច្រើនហើយហើយក៏ធ្វើការវាយប្រហារទៅកាន់គ្រូខ្លួនឯងវិញទៅព្រោះខ្ញុំជួបច្រើនដែរនៅក្នុងវីដេអូនេះគឺជាការជួប Power Supply ហើយខ្ញុំបញ្យល់ខ្ញុំបានបញ្ចូលនៅសំឡេងនេះដោយសារតែវីដេអូនោះវាវែងពេកអញ្ចឹងកាលណាខ្ញុំបង្រួមមកវាសំឡេងហ្នឹងវាញាប់ឆ្មាញ់ដូចសិនដេអញ្ចឹងស្ដាប់អត់បានទេអញ្ចឹងខ្ញុំបញ្យល់នៅក្នុងសំឡេងនេះបន្ថែមចង់ឲ្យបងប្អូនដឹងថាការជួសជុលនោះមានសកម្មភាពបែបហ្នឹងហើយវីដេអូមេរៀនមានជាច្រើននៅក្នុង Telegram ខ្ញុំនឹងផ្ដល់ជូនគ្រប់គ្នាបើសិនជាគ្រប់គ្នាខ្លាចជាសិស្សរបស់ខ្ញុំនឹងផ្ដល់នៅមេរៀនទាំងអស់ឲ្យទៅស្នើសុំអរគុណ